ញ៉ាំសិនចុះខ្ញុំធ្វើម្ហូបថែមពីមុខទៀតសិន។ មិនអណៃមិនទិញទាំងមូលទៅទិញអញ្ចឹងញ៉ាំមិនគ្រាន់។ បើទិញទាំងមូលក៏មិនមែនតម្លៃបែបនេះដែរ។ បងខិតខំធ្វើការនៅក្រៅចិត្តស្លាប់ហើយដល់ផ្ទះវិញសូម្បីតែផ្លែឈើក៏មិនបានញ៉ាំដែរ។ មួយខែបងឲ្យថ្លៃចាយវាអូន2000អូននៅផ្ទះមួយថ្ងៃមិនចេញទៅក្រៅផងតើលុយចាយតាណាអស់? បែងសួរខ្ញុំថាលុយចាយទៅណាអស់បែងមកខ្លួនឯងទៅបែងគិតតែធ្វើការពេញមួយថ្ងៃក្រៅពីនោះបែងមិនខ្វល់ទេ។ បានឯងមួយថ្ងៃមួយថ្ងៃគិតតែពីឆ្លោះគ្នាឯងមិនគិតរកលុយអីទេគិតតែពីចាយទៅ។ ខ្ញុំកុំប្រុស ថ្ងៃស្អែកទៅទិញឲ្យបានជាមួយម៉ាក់ម្ដាយកូនយើងទាំងពីរត្រូវច្បាស់លាស់ជាមួយនាងនេះ។ នេះគឺជាស្ករគ្រាប់ដែលកូនឯងចូលចិត្តញ៉ាំពីកញ្ចប់60វាមិនថ្លៃនោះទេ។ សម្ភារៈប្រើប្រាស់ក្នុងផ្ទះសាប៊ូកក់សក់សាប៊ូបោកកៅអៅរបស់ទាំងអស់នេះសិតតែចាំបាច់មួយខែមកម្ដងយ៉ាងតិចត្រឹមតែ100នោះទេមិនថ្លៃទេ។ ក្នុងមួយសប្តាហ៍ត្រូវដូរមុខម្ហូបក្នុងការញ៉ាំគ្នា4នាក់ញ៉ាំតែបន្តិចទេគិតតែ50អស់ហើយ។ មែនទេ300ជាងម៉ាក់មិនក៏មកទីនេះទៀតអី? កូនរបស់អញឆាប់ធំណាស់ខោអាវស្លៀកពាក់មិនត្រូវទៀតទេមើលមួយនេះហើយស្ទាតទៅស្រួលពាក់ណាស់។ បានបានបាន។ កុំប្រុសកៅអៅយើងតែ3នាក់មិនមែនធ្លាក់ពីលើមេឃមកទេពីថ្ងៃមុនចង់ដូរកៅអៅដេកយប់ថ្មីទៀតប្រពន្ធរបស់ឯងពីម្សិលមិញទៅទិញឲ្យយើងអស់200ជាងក៏ប៉ុន្តែកៅអៅដេកយប់របស់គេឡើងស្លេកពណ៌អស់ហើយមិនដាច់ចិត្តទិញថ្មីទេ។ ច្រើនឆ្នាំមកនេះខ្ញុំមិនបានឲ្យនាងធ្វើការសំបីតែមួយថ្ងៃនោះទេនាងនៅផ្ទះសោយសោកមានអីត្រូវមិនពេញចិត្តទៀតនោះ? ចឹងយ៉ាងមានដឹងអត់ថាតរៀនមួយម៉ាន? ត្រឹមតែ10យេនជាងប៉ុណ្ណោះ។ តូចបំផុត100ជាងធំវិញ2ទៅ300ឯណោះ។ អើកូនប្រុសគិតថាសាប៊ូនិងក្រដាសក្នុងផ្ទះប្រើមិនចេះអត់ទេមែនទេ? ស្រោមជើងក៏លាងស្អាតដោយខ្លួនឯងផ្ទាល់ដែរហើយកូនរបស់ឯងវាគេនៅខ្លួនឯងមែនទេ? ប្រពន្ធរបស់ឯងរាល់ថ្ងៃមើលថែគ្រួសារយើងតែ4នាក់គេមិនមែនអត់ការងារនោះទេគ្រាន់តែគេមិនមានប្រាក់ខែប៉ុណ្ណោះ។ កៅអៅនេះមិនត្រូវការទៀតទេ នៅអាចពាក់បានតា។ សុំទោសផងពីមុនបងទម្លាប់នៅអ្វីដែលអូនបានលះបង់បងទើបតែដឹងថាអូនមើលថែគ្រួសារមួយនេះមិនងាយស្រួលនោះទេធ្វើអូនហត់នឿយហើយ។ មិនអីទេប្តីប្រពន្ធត្រូវចេះជួយគ្នាទៅវិញទៅមក។ បងជួយបាត់កៅអៅអូនចុះ។